ព្រៃព្រះរកាជាតំបន់ប្រជុំ3ស្រុក3ស្រុកគឺស្រុកឆែបស្រុកជុំខ្សាននិងស្រុកត្បែងមានជ័យនៃខេត្តព្រះវិហារគឺជាព្រៃដ៏ធំទី2របស់ប្រទេសខ្មែរបន្ទាប់ពីព្រៃឡង់ក៏ប៉ុន្តែបច្ចុប្បន្ននេះព្រៃព្រះរកាកំពុងតែទទួលរងនឹងការកាប់បំផ្លាញធ្វើអាជីវកម្មខុសច្បាប់យ៉ាងធ្ងន់ធ្ងរជាទីបំផុតបាទពីសំណាក់ឈ្មួញក៏ដូចជាអ្នកមានអំណាចមានលុយមានកាក់ហើយក៏មានការសហការជាលក្ខណៈប្រព័ន្ធពីសមត្ថកិច្ចរដ្ឋបាលប្រជើនិងមន្ត្រីបរិស្ថានផងដែរតកតងទៅនឹងបញ្ហានេះអ្នកកាប់ឈើខុសច្បាប់យកទៅលក់ដូរគឺបានយកម៉ាស៊ីនអាចឈើចូលទៅក្នុងព្រៃព្រះរកាតាមភូមិពោធិបឃុំព្រៃឃុំមនុស្សព្រៃស្រុកឆែបនៃខេត្តព្រះវិហារយ៉ាងអនាធិបតីដូចជាឈ្មោះថារស់សុធីត្រូវជាកូនប្រសាររបស់លោកស្រៀងស្នងការខេត្តនិងលោកដេវីតមានជាមេការប្រមូលទិញឈើឲ្យលោកហូឡាឲ្យលោកហូឡាសុផាន់ដែលជាមេអក្រិតជនព្រៃព្រះរកាយូរឆ្នាំមកហើយគ្មានសមត្ថកិច្ចណាហ៊ានចាត់វិធានការឡើយប្រជាពលរដ្ឋដែលស្រឡាញ់ព្រៃឈើខ្លះនៅក្នុងខេត្តព្រះវិហារព្រួយបារម្ភថាដើមឈើធំៗនៅក្នុងតំបន់ព្រៃព្រះរការួមទាំងដើមច្បោះជួររបស់ប្រជាពលរដ្ឋផងនិងវិនិច្ឆ័យហិនហោចដោយសារតែក្រុមមេឈ្មួញនាំមនុស្សចូលទៅកាប់បំផ្លាញបែបនេះលោកហេងភួងមេឃុំព្រៃមលូមួយបានដឹងថាអ្នកដែលពាក់ព័ន្ធទៅនឹងការប្រមូលទិញឈើទាំងនោះមានទាំងសប្បកម្មកែច្នៃឈើក្នុងស្រុកនិងក្រុមហ៊ុនផងដែរកាប់ដឹកជញ្ជូនឈើលក់ឲ្យឈ្មួញបាទលោកឲ្យឈ្មោះគ្មានញញើតក្រែងជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធទេដោយសារតែគេដឹងថាមន្ត្រីពាក់ព័ន្ធមួយចំនួនធំៗមួយចំនួនគឺជាអ្នកនៅពីក្រោយខ្នងនៃការកាប់បំផ្លាញព្រៃព្រះរកានេះបាទមិនខុសអ្វីនោះទេយើងតែងតែបានធ្វើការលើកឡើងជាហោហែជារឿយរឿយឲ្យថាតាក់ទងទៅនឹងបញ្ហាព្រៃឈើនាពេលបច្ចុប្បន្នគឺដោយសារតែមានការខុបខិតបាក់ដៃពីសំណាក់មន្ត្រីពាក់ព័ន្ធបើសិនជាអត់មានការខុបខិតបាក់ដៃជាលក្ខណៈប្រព័ន្ធទេបញ្ហាតាក់ទងទៅនឹងបាត់ល្មើសព្រៃឈើវានឹងមិនអាចកើតមានឡើយក៏ប៉ុន្តែជាទូទៅដោយសារតែមានការខុបខិតបាក់ដៃពីសំណាក់មន្ត្រីខលខូចបាទមន្ត្រីពុករលួយរួមសំជាមួយនឹងភាពលោភលន់របស់ឈ្មួញផងគឺបានធ្វើការកាប់ទន្ទ្រានបំផ្លាញនៅធនធានបាទធម្មជាតិដ៏កម្ររបស់ខ្មែរយកទៅលក់នៅក្រៅប្រទេសអីជាដើមធ្វើមានធ្វើបានក៏ប៉ុន្តែវិនិច្ឆ័យកម្មនៃព្រៃឈើគឺកើតឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយយើងដឹងថាព្រៃឈើបើកាលណាវិនិច្ឆ័យកម្មកើតឡើងអញ្ចឹងយ៉ាងម៉េចគឺពិតជាធ្វើឲ្យប៉ះពាល់ដល់ជីវិតមនុស្សសត្វជាមិនខានអញ្ចឹងត្រង់ចំណុចទាំងអស់នេះសូមស្ថាប័នអពពន់មន្ត្រីអាជ្ញាធរពពន់លោកមើលផងថាតើត្រូវធ្វើការបង្ក្រាបបន្ទាន់ឬមួយក៏យ៉ាងម៉េចណាបាទលោកមើលត្រង់ចំណុចនេះយើងមកចំតែករណីនេះត្រឹមប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍នៅព្រឹត្តិការណ៍